ំដើរលេង4ខេត្តស្អាតល្អតំបន់ទេសចរប្រជែងកោះព្រំចារីកោះត្រុំពីសៃនិងអនលុងសោតកំពីកោះត្រុំពីសៃនិងអនលុងសោតកំពីរួចទៅសឹងត្រែងមកលេងកងខ្សាច់សេកងឡើងភ្នំប្រាំងផងភ្នំចំរកសត្វជីវីល្អអើយគ្មានពីបងរៃអូស្វាយជីវាល្អអើយគ្មានពីបងរៃអូស្វាយជីវាលេងក្រុងបានលុងរតនគិរីល្អឆោមមើលបឹងយ៉ាងឡោមយ៉ាងអោមនិងយ៉ាងការាជ្រួងស្អាតថ្លាការចាញ់ចាអង្គចងចាំទឹកជ្រួងស្អាតថ្លាការចាញ់ចាអង្គចងចាំស្រស់ណាស់នីងមលមណ្ឌលគិរីពងងីហ្មភ្នំណាំលីទឹកជ្រួងពូស្រាស្អាតផ្ដាំបែងដងដាក់ដាំភ្នំអនដងស្នាយអូនបងដើរលេងជុំមកដងបួនខែសັບដាយមេទេលេង4ខេត្តស្អាតល្អតំបន់ទេសចរប្រជែងកោះព្រំចារីកោះត្រុំពីសៃនិងអនលុងសោតកំពីកោះត្រុំពីសៃនិងអនលុងសោតកំពីរួចទៅសឹងត្រែងមកលេងកងខ្សាច់សេកងឡើងភ្នំប្រាំងផងភ្នំចំរកសត្វជីវីល្អអើយគ្មានពីបងរៃអូស្វាយជីវាល្អអើយគ្មានពីបងរៃអូស្វាយជីវាលេងក្រុងបានលុងរតនគិរីល្អឆោមមើលបឹងយ៉ាងឡោមយ៉ាងអោមនិងយ៉ាងការាជ្រួងស្អាតថ្លាការចាញ់ចាអង្គចងចាំទឹកជ្រួងស្អាតថ្លាការចាញ់ចាអង្គចងចាំស្រស់ណាស់នីងមលមណ្ឌលគិរីពងងីហ្មភ្នំណាំលីទឹកជ្រួងពូស្រាស្អាតផ្ដាំបែងដងដាក់ដាំភ្នំអនដងស្នាយជុំមកដងបួនខែសັບដាយម្លេះទេ